ទាញមកអូវ៉ាវអូរៀងវាទុយស្អាតណាវាច្រឡឹងឡឹងហ្មងបាទទុយតាមៀតទេតែ performance វាខ្លាំងអូ smooth ហ្មង deep low របស់វាគឺល្អមែនតើយើងស្អាប់ទៅដូចបាសធំអញ្ចឹងណាអូមកដែរបងប្អូនអើយនេះអានេះ model ថ្មីដែរបងប្អូនឈ្មោះអីចង់ផ្លេច JBL Party Box Club 120បាទក្លឹបហ្នឹងបើយើងនិយាយទៅគឺដូចជាកន្លែងរំលេងកំសាន្តអីចឹងណាបាទគេអូកន្លែងបន្ទប់តូចមួយហើយយើងដាក់បាក់ចូលទៅគាត់ថាសិលីវាដូចនៅក្នុងក្លឹបហ៎អាហ្នឹងអត្តន័យច្បាស់ល្អអូខេបងប្អូនអញ្ចឹងនេះគឺជា JBL Party Box Club 120បាទវាអភិវឌ្ឍចេញពី Party Box 110អូខេ110បាទហើយខ្ញុំនឹងឆៃម៉ាន់នឹងធ្វើការ unbox ហើយនឹងបង្ហាញពី spec ហើយនឹងរូបរាងហើយអ្វីដែលវាផ្លាស់ប្ដូរអីចឹងណាបងប្អូនបាទអញ្ចឹងយើងធ្វើការ unboxអូខេតោះឥឡូវយើងចាក់ចេញដំបងវាទាញសិនណាអូនេះខ្ញុំបងអ្នកនៅលើនេះរបៀបបើកប្រអប់របៀបបើកប្រអប់បាទដំបងវាទាញចេះមកឆ្វេងស្ដាំអើឡើយអូខេអូមានកណាត់អែមមកក្លាប់ផ្នែកយើងយើងបងនេះ1 2 3ហុកអូនេះអូស្ពីនអីទេខាងបាត់មានតែប៉ុណ្្នឹងហ្នឹងណាត់អីយ៉ាមានតានេះមួយអូខេអានេះអីគេអានេះអេសេសរីបងជាប់មកអូខេបុកទុយនេះគឺអេសេសរីបងប្អូនអញ្ចឹងអេសេសរីដូចតែគ្នាទេខ្ញុំជិលបង្ហាញអូខាងសំណាញ់អូខេអានេះមានគណៈបាត់គណៈអីនេះអូខេស្ទាបមើលសិនអូគណៈមុខហ៎បាទគណៈមុខឥឡូវយើងប្រឈមមកអូខេនេះបងប្អូនអូថងកណាត់វាពណ៌ខ្មៅអែមហើយមានជក់មកជាមួយនឹង logo JBL ទាញមកអូវ៉ាវអូរៀងវាទុយស្អាតណាស់វាច្រឡឹងឡឹងហ្មងបាទតងន់ម៉ាន់គីឡូដែរអត់ចាំហ្មងអត់ចាំទេបាទក្នុងឡើងអត់ឃើញមានដែរអត់ប្រសេហ្មងតែយើងក្នុងกระดาษបាទក្នុងกระดาษគេដែលគេណែនាំអូខេបងប្អូនអញ្ចឹងនេះគឺជា Party Box Club 120ហើយខ្ញុំនឹងបង្ហាញអំពីរូបរាងរបស់វាហើយនឹងឆៃម៉ាន់បង្ហាញអំពី spec អញ្ចឹងខ្ញុំបង្ហាញពីអ្វីដែលវាបានផ្លាស់ប្ដូរនៅលើរូបរាងរបស់វាតែម្ដងបងប្អូនទី1គឺបងប្អូនដូចឃើញអញ្ចឹងគឺ JBL ក្រោយមកគឺ logo វា 3D ហើយបាទបាទ logo ធំ 3D ហើយសំណាញ់របស់វាគឺរាងចេញមករាងជ្រុងបាទមើលរាងជ្រុងហើយអាប្រហោងវារាងមូលមូលអាស្រីចាស់រាងត្រីកោណអូខេហើយផ្នែកខាងលើរបស់វាផ្នែកខាងលើនេះគឺវាមានការប្រែប្រួលធំធំគឺកន្លែងនេះកន្លែងដៃយូរនេះយេលោយណាអូ smooth មកធ្លាក់មកអញ្ចឹងក៏អត់ធ្លាក់មកក្រាំងដែរវា smooth ហ៎យេតិចនិយាយទៅចំលេងហ្មងហ្នឹងហើយហើយមួយទៀតវាមាន effect បងប្អូនបាទ effect របស់វាមាន3ហើយមាន bluetooth មានអីចឹងទៅបាទបាទហើយឲ្យតែចាប់អារម្មណ៍ជាងគេបងប្អូននេះដៃបើយើងមើលចេះមកឃើញទេអញ្ចឹងយើងពេលយើងដើរលេងហ្នឹងយើងលើកដៃបានបាទស្រីចាស់អត់មានទេមានទេបងមានតែកន្លែងចាប់ពីក្រោយបាទញ៉ាំអូខេអញ្ចឹងផ្នែកពីមុខហើយផ្នែកចំហៀងបាទផ្នែកចំហៀងគឺដូចជា320ដែរ stage បាទអូខេហើយផ្នែកខាងក្រោយនេះបងផ្នែកខាងក្រោយអ្វីដែល update ធំជាងគេគឺកន្លែងនេះគឺថ្មថ្មនេះគឺយើងអាចដោះបានបងហើយកន្លែងនេះគឺនេះហើយនេះគឺកន្លែង control របស់វាយើងអាចប្រើជាមួយ microphone ឯបានហើយយើងអាចភ្ជាប់គ្នាតាមរយៈខ្សែបានពីបាសមួយទៅបាសមួយអញ្ចឹងវាមាន input របស់វាបាទថ្ម
្មរបស់វាគឺលយមែនទេបងហ្នឹងថ្មរបស់វាយើងអាចដោះបានហើយសន្ទះថ្មនេះគឺអត់បញ្ហាបងប្អូនសាច់ទឹកអត់វាអត់ជ្រាបដល់ទេវាមានសន្ទះការពារហើយនេះថ្មវាថ្មវាប៉ាន់មិនដែរថ្មទុយមែនទេថ្មនេះមិនប្រែថ្មនេះ2000មីលីអែជាងបងអូខេបាទប៉ាន់មិនដែរទេបន្តែប្រើបាន72ម៉ោងដោយសារតែវល់ធំអូខេនេះបងប្អូនថ្មទុយមែនទេបាទប៉ាន់ពីធ្នាប់ដៃរបស់យើងបន្តែខ្លាំងថ្មវានេះបាទទុយតែមានទេបន្តែ performance វាខ្លាំងអូខេអញ្ចឹងពេលយើងដោះយើងដោះយ៉ាងម៉េចហើយពេលយើងដាក់ចូលវិញយើងបិទទៅបបហើយនេះរុនសាប់របស់វាធំជាងមុនវាធ្វើមកវិញវាយជាងមុនអូខេអញ្ចឹងចំពោះ spec តាឈីមែនបង្ហាញទីមកបាទចង់ដឹងថាតើ spec របស់វាវាប្រែប្រួលឬក៏ធំជាងមុនឬយ៉ាងម៉េចបាទអញ្ចឹងណាបាទអូខេនៅបងប្អូនអញ្ចឹងបើទៅលើកម្លាំងវ៉ាត់គឺដូចគ្នាជាមួយនឹងផាទី110ទេប៉ុន្តែតាក់ទងជាមួយនឹងចំនួនថ្មីនេះគឺ JBL បានអភិវឌ្ឍខ្លាំងទៅលើ bot អូ bot ទៅ motherboard អញ្ចឹង motherboard គឺចំនួនថ្មីហើយកែប្រែទៅលើបច្ចេកវិទ្យាបន្ថែមមកជាមួយនឹង EQ របស់ JBL ហ្នឹងក៏ដូចជាធ្វើឲ្យ response របស់ speaker ហ្នឹងធ្លាក់ជាងមុនធ្វើឲ្យបាសធ្ងន់ជាងមុនបាទ160ដូចគ្នាមែនតែបងប្អូនស្ដាប់ដូចស្ដាប់ចិត្តគ្នាទៅដឹងមកសម្លេងវាមានការប្រែប្រួលតាមរយៈដែលបានស្ដាប់មកគឺdeep low របស់វាគឺល្អមែនតើល្អបងយើងស្អាប់ទៅដូចបាសធំអញ្ចឹងណាបាទយើងក្ហឹមហ្មងនិយាយទៅវាក្ហឹមសលេងក្ហឹមជាងមុនបាទហ្នឹងហើយហើយ mid high របស់វាគឺល្អមែនតើដិតល្អហ្មងបាទអូខេអីគួយរបស់វាច្បាស់ច្បាស់ជាងមុនហ្នឹងហើយច្បាស់ណាមួយវាគ្រប់ត្រដោយ bluetooth ចំនួនចុងក្រោយផងបងហ្នឹងហើយអញ្ចឹងធ្វើឲ្យសលេងរបស់វាល្អមែនតើហើយ JBL បានធូនផ្ទាល់ដោយប្រភេទ model មុនមុនដែលយើងបង្ហាញដែរហ្នឹងហើយបាទនិយាយតែអានេះគឺ bluetooth វា5.3 version ចុងក្រោយអញ្ចឹងបើសិនជាយើងប្រើមួយទូរស័ព្ទដែលល្អទំនើបទៀតបាទគឺ signal វាមកគឺខ្លាំងហ្មងណាបាទអញ្ចឹងគឺស្ដាប់ទៅគឺច្បាស់ហ្មងបាក់ព្រោះហ្មងបាទបាទអានេះដូចជាណែនថាវាមាន AI ទៀតមានហ្មងដូចជា Extreme 4ក៏មានបាទ Stage 320ក៏មានបាទហ្នឹងហើយបាទអានេះ AI របស់វាគឺទីមួយវាតាក់ទងនឹងសលេងរបស់វាក៏ដូចជាវាធ្វើឲ្យសលេងទៀតតង file ចម្រៀងអញ្ចឹងណាបាទហើយ file ខ្លះវាអត់ទៅល្អអញ្ចឹងវាជួយកែសម្រួលបាទជួយកែឲ្យល្អជាងមុនបាទអញ្ចឹងចំពោះតម្លៃ Party Box Club 120តម្លៃមកឃើញមែនតម្លៃវា349ដុល្លារអូខេចុះអាស្រីមុនមែនអាស្រីមុនអាស្រីមុនគឺតម្លៃវា309បាទឥឡូវនេះគឺ309ហើយចុះសល់299បាទអញ្ចឹងប្រម៉ូសិន2កលៈបាទហ្នឹងហើយតែឥឡូវលែងមានហើយបាទអូខេឥឡូវគឺមានតែស៊េរីថ្មីនឹងទេបងប្អូនដែលចង់បាន110គឺបំភ្លេចចោលទៅកាត់ចិត្តទៅបាទយើងទទួលយកអ្វីដែលថ្មីបាទថ្មីហើយប្រែប្រួលគឺខ្លាំងមែនទែនបាទតាក់ទងនឹងការ design មានដៃយើងអាចដោះថ្មបានបាទហើយអ្វីដែលភ្លេចហ្នឹងគឺបងភ្លេចបង្ហាញមួយទៀតគឺផ្នែកខាងក្រោមរបស់វាផ្នែកខាងក្រោមរបស់វាយើងអាចដាក់ជើងបានបាទហ្នឹងហើយជាមិនពីងលឹបម៉ែគេអូគឺនេះយើងអាចដោតលើជើងបានអានេះបើសិនតែយើងទុកចោលយើងអត់ដឹងថាមានប្រឡោះហីបងហ្នឹងហើយនេះមានស្ទាបអូខេឥឡូវដាក់ចូលវិញតែបើទីជើងវាក៏ស្អាតជាងមុនដែរបងប្អូនជើងវាចេញមកគឺមុំហ្មងណាដាក់ចូលឡើយអូខេអានេះពេលយើងអត់ប្រើជើងបកគោលគឺយើងដាក់ចឹងទៅបាទកាលណាយើងប្រើក្នុងផ្ទះអីចឹងណាតែបើយើងទៅក្រៅ outdoor អីបាទមានបកគោលមួយទៅហ្នឹងហើយបកគោលមកពីបែបថាយើងខ្លាច់ប្រឡាក់ដីខ្លាច់ឡៃអញ្ចឹងណាអូខេបងប្អូនអញ្ចឹងចំពោះតម្លៃ Party Box Club 120គឺតម្លៃវា349យើងមានការធានាមួយឆ្នាំថ្មវាធានា6ខែបាទហើយនៅចុងវីដេអូខ្ញុំធ្វើការតេសសម្លេងឥឡូវចង់ដឹងថាពេលបើកមកវាសម្រស់វាយ៉ាងណាដែរឥឡូវយើងចុចបើកមួយចាញ់ហើយបងប្អូន
ភ្លើងអែមមែនតើភ្លើងស្អាតបងភ្លើងបន្ថែមដូចជា2ទៀតបងហ្នឹងហើយហើយអ្វីដែលផ្លែកមួយទៀតនេះគឺតាកតង effect ភ្លើងរបស់វាបាទដូចមុនទេបាទគឺស្រស់ស្អាតជាងមុនហើយ color របស់វាគឺ smooth បាទភ្លឺវាអត់ចាក់ភ្នែកទេបាទឡើងបងអូននេះភ្លឺបាទវាមានឆ្នូតខាងលើនេះឆ្នូតខាងលើនេះក្រុមនេះបាទហើយអាកដាលនេះស្អាតហ៎អូខេបងអូនអញ្ចឹងយើងបើកមកគឺភ្លើងវាស្អាតមែនតើហើយនៅផ្នែកខាងលើនេះបាទនេះគេបានបង្ហាញមកមានអីខ្លះបាទអានេះ volume បាទ volume នេះមូលទៅមានអារម្មណ៍ថារៀងស្រួលដៃយើងមុនហើយ smooth បាទក្រឹកអានេះ volume អីគេនេះ volume សំឡេងបងសំឡេងឥឡូវមូលមកមូលទៅឡើងភាគរយបាទនេះអូ smooth ហ៎បាទ smooth smooth ល្អមែនតើឥឡូវមួយទៀត volume មួយទៀតអានេះ volume ភ្លើងអូខេដូរ effect នេះឥឡូវយើងដូរ effect មកបាទអូខេអូអូខេចុះអាប្រហែលស្អីដល់នឹងអីខ្លះអានេះបិទបិទបើកបងប្អូនស្គាល់ហើយអានេះបាស់ boostហើយអានេះ autocast សម្រាប់យើងភ្ជាប់គ្នាបាទហើយអានេះ bluetooth ហ្នឹងហើយបាទអានេះជា effect សម្រាប់ DJ យើងចុចលេងអញ្ចឹងណា effect ហ្នឹងអាចលឺដែរឡើយចុចសាក់មើលចុចលឺបងឡើយឆេមបានចុចមើលបាទអូខេអូខេហ្នឹងហើយ let's party បាទចំពោះ effect របស់វាគឺបើសិនយើងបងប្អូនប្រើ app របស់វាគឺយើងអាចផ្លាស់ប្ដូរបានប្ដូរបានយើងចង់បានសលេងវាមានដូចជា5 6 effect ទៀតហ៎នៅសល់អញ្ចឹងយើងអាចផ្លាស់ប្ដូរឆ្លាស់គ្នាបានទៅតាមការស្រឡាញ់បងប្អូនអញ្ចឹងណាបាទអូខេបងប្អូនអរគ្នាអញ្ចឹងខ្ញុំនឹងធ្វើការតាស់សលេងហើយចំពោះ volume ហើយយើងបើកផាជាក្នុង 50% 60% ណាដល់ប៉ុណ្ណឹងបាទអូខេបងប្អូនតាស់ជាមិនចាក់ចម្រៀងមកអញ្ចឹងអូខេឥឡូវខ្ញុំបើកហើយបងប្អូននេះ volume នៅលើនេះនេះអញ្ចឹងគឺនេះជាការតាស់សលេងខ្លះខ្លះហើយបើសិនយើងបងប្អូនចង់ច្បាស់ចង់ដឹងថារសជាតិសលេងនេះបែបម៉េចអាចមកតាស់ផ្ទាល់បានអញ្ចឹងណាអញ្ចឹងយើងតាស់តាមរយៈថតអញ្ចឹងគឺវាអត់បានដូចមកផ្ទាល់ទេបងប្អូនមកផ្ទាល់បានច្បាស់អញ្ចឹងជាមិនបញ្ជាក់តម្លៃឡើងវិញមកបាទតម្លៃវាគឺ$349ហើយបងប្អូនអាចមកដល់ទីតាំងផ្ទាល់គឺមាន3សាខាទី1គឺ Nano Sound Experience Center 1បាទទី2គឺ Nano Sound Olympic និងទី3គឺ Nano Sound កម្មកោបាទអូខេអញ្ចឹងអរគុណចាស់បងប្អូនអរគុណសម្រាប់ការតាមដានហើយបើសិនយើងមិនចង់បានគឺអាចទាក់ទងតាមរយៈទាំង3សាខាឬក៏បងប្អូនអាច inbox មក page ឬក៏តាមរយៈ TikTok អីចឹងណាបាទបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងខ្ញុំបាទពូលីនហើយនឹងចៃបាទបាទបាយបាយ